នេះគឺក្បាច់ខុងហ្វូរបស់ខ្ញុំក្បាច់ខុងហ្វូស្ដាប់ឲ្យច្បាស់យើងជាស្ដេចព្រៃនេះមានសត្វណាអាចប្រឆាំងនឹងយើងបានឡើយអញអត់ខ្វល់អញអត់ខ្វល់ព្រៃតាឯងដាំទុកនៅនឹងបើដូច្នោះឯងត្រូវតែឆ្លងកាត់អញជាមុនសិនអូយអញខ្លាចងាប់ហើយងាប់ទៅអាឆ្លើយចង់ចង់មើងងាវនេះគឺក្បាច់ខុងហ្វូរបស់ខ្ញុំក្បាច់ខុងហ្វូចុះមកនេះខ្លាំងជាងអញគិតទៀតมันខ្លាំងយ៉ាងម៉េចបើអញហាត់រាល់ថ្ងៃ សំលេងអីទៀតហើយអញលើកមុនពេលវ័យអាខ្លាម្ដងហើយ អញសង្ស័យថាខ្មោចលង